កុំសាយច្បាស់ស្អែកបាទអនុញ្ញាតសូមគោរពនិងជំរាបសួរប្រិយមិត្តដែលនិយមនឹងគ្រប់គ្រងរាល់ការផ្សាយរបស់ក្រុមការងារ ICD ទ្វីបាទខណៈដែលខ្ញុំហូនកំពុងតែស្ថិតនៅគេហៅថាតារាងបាល់នៃសាលាវិទ្យាល័យស្វាយរៀងតែម្ដងបងប្អូនឲ្យដើរទៅណាខ្ញុំទូរត់ចប់បានសភានរត់ណាខ្លាចចាញ់អីបាទនៅគឺដោយសារតែថ្ងៃនេះគឺមានប្រកួតដ៏ធំមែនតែនតែម្ដងធំប៉ុណ្ណាធំប៉ុណ្ណីតែម្ដងនឹងដោយសារតែប្រកួតលើកទី1នេះហើយគ្រាន់តែខ្ញុំសម្ភាសហេតុហេតុអត់ទស្សនភាពនេះក្រុម Sky Sport ក៏ខ្លាំងក្រុមពៅហ៊ុន Sport ហនុមាន AC នេះក៏ខ្លាំងដែរប៉ុន្តែខ្លាំងយ៉ាងម៉េចយ៉ាងម៉ាបន្តិចទៀតខ្ញុំនឹងសម្ភាសមើលក្រុមណាខ្លាំងជាងក្រុមណាអាយបងណាខាង Friendwhen ស្ពៅ sport មានទេមានណាណាផមមើលមើលយ៉ាប់យយអើយនៅបងប្អូនយើងឲ្យសុំទៅទៅចិត្តខាងនោះតិចបងប្អូនយើងណាសុំនេះបាទខ្ញុំកំពុងតែធ្វើការផ្សាយបន្តនៅសាលានៅតារាងបាល់បាល់ទាត់វិទ្យាល័យស្វាយរៀងតែម្ដងបាទបាទណាសូមតាមដានទស្សនានៅខ្ញុំសភាកីឡាករបន្តិចសភាគ្រូបន្តិចមើលការអួតអាងអួតអាងកដៃកដៃមុនការប្រកួតនេះចាំមើលតើគាត់ធ្វើបានជោគជ័យដូចការអួតអាងដែរទេធម្មតាទេមុនប្រកួតសិតអាងសិតខ្លាំងដល់ពេលប្រកួតចាំមើលមើលឥឡូវសភាបន្តិចទៀតសភាខាងណាដែរបងហេសភាមួយសិននេះអឺយយដល់កៅតិចកៅតិចមកមុខវិញចង់ថើបសារព្រមមិនមិនប្រុសនេះអាចថើបមិនខាត់យយចាអឺអូននិយាយចឹងអូនហៅអូនមិនដែលបងបងកបងណានិយាយចឹងអូនក្រុមកីឡាករគេអូនអឺខ្ញុំមកពីក្រុមបាល់ទាត់ប៉ៅហ៊ុន Sport ហាឡម៉ាន ST ហើយឈ្នះអត់ចឹងអឺសង្ឃឹម 90% ដែរបងហើយតែមើលខាងគេប្រមាណ100%ទៀតឥឡូវសង្ឃឹមតែ 90% តែម្ដងចឹងណាបាទបាទបាទហ្នឹងហើយហើយអឺឆ្នាំទីម៉ាននេះគួរស្រេងខាប់ឆ្នាំហីអឺសម្រាប់ក្រុមខ្ញុំគឺឆ្នាំទី2បងចឹងតែស្រេងខាប់គេប្រកាសប្រមាណឆ្នាំហីកើតរយៈពេលបាន5ឆ្នាំហើយបង5ឆ្នាំលើកទី5បាទឆ្នាំនេះជាលើកទី5ផងស្វ័យរៀងខាប់ដែរបង្កើតឡើងបាទហើយឆ្នាំមុនបានលេចបានឆ្នាំមុនធ្លាក់នៅវគ្គ32ក្រុមបងហើយឆ្នាំមុនខ្ញុំស្នើនាំធ្លាក់បាត់ឥឡូវធ្លាក់ធ្វើធ្វើអ្នកសាពលមានណាឆ្កុយនឹងដែរសារតែខ្ញុំឆ្នាំមុនគឺជាឋានៈដឹកនាំមួយដល់ធំប៉ុណ្ណឹងក៏ដៃដែរនៅខាងក្លឹបហ្វុតស្ពតនេះឥឡូវសង្ឃឹមថាថ្ងៃនេះគឺមានកីឡាករមកជួបគ្នាអត់ថ្ងៃនេះគឺកីឡាករសម្រាប់ក្រុមខ្ញុំគឺមកគ្រប់គ្រាន់ទាំងអស់បាទទាំងអស់តែម្ដងហ្នឹងបាទបាទអើអរគុណអាឡាអរគុណច្រើនឡើយទៅសភាលោកគ្រូតែម្ដងបាទនេះបាច់ឆ្នាំមកបងវិញបាទឥឡូវនេះយើងឃើញថាឥឡូវកំពុងតែប្រកួតក្នុងតារាងនៅខាងក្រុមណាស៊ីក្រុមណាទេបងប្អូនយើងណាឥឡូវបន្តិចទៀតខ្ញុំនឹងសម្ភាសខាងនេះមួយសិនឥឡូវឲ្យស្មើគ្នាអូសម្ភាសខាងក្រុមស្អីគេ Sky Sport មើលអូន Sky Sport មកអូនណាតំណាងឲ្យសភាមួយមើលអើមកនេះណាកាប់តែមកនេះមើលមកយេកាត់ជាកលាគោក៏ញ៉ៃស្រីក៏ស្បានដែរឥឡូវទៅក្រោយចេញមកកុំចង់ទៅថើបសានពលរដ្ឋកុំចង់ថើបផងអូនអូនតើមកពីក្រុមណាដែរអូនបាទខ្ញុំក្រុម Sky Sport Sky Sport អឺ Sky Sport តើអូនឈ្មោះដែរអូនឈ្មោះហៅនៃវិស័តហើយនៅបំរុងក៏មិនបាទកាប់តែនកាប់ពីចែកតែម្ដងខ្ញុំទីក្រុមតលេខទី1ណាបាទហើយចាបងឥឡូវខាងក្រុមបើក៏ Sport គឺគេថាអ៊ូតអ៊ូតគេថាអ៊ូតម៉ៅអ៊ូតហើយគេថាឈ្នះប្រហែលជា 90% ហើយបាទដាច់ឈ្នះក្រុម Sky Sport នេះឥឡូវតើក្រុម Sky Sport មានអីអ៊ូតគេអត់មានអូរែតចាប់90ទីដឹងហ៎អញ្ចឹងហ៎បាទអួតមុនទៅអត់អួតទេ90ទីដឹងហ្មងចាប់90ទីដឹងហ៎មិនបាច់អួតទេបូបូទៅទៅហ៎អួតទេក្រុមខ្ញុំវានៅមានកម្រិតអញ្ចឹងអញ្ចឹងហ៎បាទហ្នឹងហើយដោយសារក្រុម Sky Sport គាត់ថាមិនចេះអួតទេចាំមើលតើទួតដល់ហ្នឹងហ៎ហើយវគ្គនេះគឺវគ្គគេថាអីស្អីទួតសាច់បែកញើសតែម្ដងបងប្អូនយើងណាទួតសាច់បែកញើសតែម្ដងដោយសារតែមិនមែនស៊ីសាច់រាជាមណាទួតសាច់គឺរត់ពេញទឹកពេញដីទួតជើងគ្នាបងហើយរត់ឡើងបែកញើសហូរក្លាក់តែម្ដងចាំមើលតើក្រុមកីឡាករតាពី Sky Sport ហើយជាមួយនឹងប៉ៅហ៊ុន Sport AC ប៉ៅហ៊ុន Sport ហនុមាន AC នេះហើយគេចូលហើយគេខាងណាជិះ
អូបងប្អូនយើងស្មានថាលូធ្វើគិតរក្សាព័ត៌មានអញ្ចឹងអត់ទេអត់ទេឥឡូវនេះឃើញអបតិចិត្តខ្ញុំសុភីលោកគ្រូឥឡូវអូនសង្ឃឹមថាជួនប៉ក្រុមកីឡាករអូនហ្នឹងបាទជួនប៉ឲ្យសំណាងល្អថ្ងៃហ្នឹងទទួលបានគ្រប់បាល់អីចឹងហើយមានแฟนសេះស្អាតនឹងគូចាំក្រៅអត់បងហងបើមានចៃឲ្យខ្ញុំទៅអីយកឲ្យឡៃទៅរត់ឡៃតែយើងជាប់ទាត់ហត់ឲ្យភ្លេចមើលទៅលូអីនិយាយទៅអូមិនតោអូមិនតោនោះហ្នឹងអញ្ចឹងគឺអូនឈ្មោះអីបាទឈ្មោះហៅមនីវិសិទ្ធហើយអីចឹងក្រុមសកាយស្ពតហ្នឹងតែមានមូលដ្ឋានគ្រឹះនៅភូមិណាឃុំណាដែរនៅភូមិបសោតទី1ឃុំកដៀងរាយស្រុកទៀតខេត្តសៀមរាបហ្នឹងដល់សាខ្ញុំនៅបសោតដែរបងប្អូនយើងអញ្ចឹងជាក្រុមកីឡាករស្កាយស្ពតនេះគាត់នៅភូមិឃុំនៅចិត្តរះខ្ញុំបងប្អូនយើងនៅជាប់របស់ខ្ញុំទេណាក៏ប៉ុន្តែបើហ៊ុនស្ពតជាអតីតក្រុមរបស់ខ្ញុំទាំងនាំផ្ទាល់តែម្ដងឥឡូវចាំមើលក្រុមទាំងពីរមួយនៅក្នុងភូមិខ្ញុំមួយជាអតីតក្រុមខ្ញុំទាំងនាំចាំមើលតើការប្រកួតគេថាទូសាច់បាច់នេះតើចេញជាលទ្ធផលយ៉ាងណារកចាំតាមដានទស្សនាប្រហែលជាជិត1ម៉ោងទៀតបងប្អូនយើងនឹងដឹងលទ្ធផលនេះអឺ1ម៉ោងជាង2ម៉ោងហ្នឹងម៉ោង20ម៉ោង20លោកគ្រូមានអីសុភាចង់សុភាលោកគ្រូតិចអូលោកគ្រូកំពុងតែញាប់ដៃញាប់ជើងមែនតើតែម្ដងហ្នឹងតែទួតឥឡូវនេះបានចាញ់ជាលទ្ធផលហើយណាហើយមានแฟนៗនេះចង់សុភាแฟนៗស្អាតតិចអត់មានទេអត់មានទេអឺលោកបងប្រាក់មកមកនេះនេះនេះអពអឺแฟนខាងណាអូនវិញ Skyport Skyport ពូបាទហើយ Skyport ខាងនេះអូនបាទ Skyport ខាងនេះខ្លាំងពូខ្លាំងខ្លាំងចាញ់ពើ Sport ទេអរេ Skyport ខាងជាងហ្នឹងហើយលីនសោនពូមលីសោននេះមកជួយយកលើតំណបាត់ឲ្យលេខឡៃឡៃសុភាអត់អ្នកសុភាហ្នឹងឯងឥឡូវនេះកំពុងតែធ្វើការផ្សាយបន្តនេះនៅគេហៅថាឥឡូវសុភាកុំកីឡាករឥឡូវសុំសួរតិចឈ្នះចាញ់មិញឈ្នះបងឈ្នះឈ្នះប្រហែល0ប្រហែល90ម៉ាន90ម៉ែស៊ីបបសាក់ផ្សាយរៀងបងបងសុំសួរសុំសួរសួរទៅបាត់ណាអឺឥឡូវសុំបាយបាយអឺបងក្រុមក្រុមបងក្រុមអីគេបងក្រុមនេះទៅនោះតិចក្រុមតិចព្រះបងហើយតែគាត់និយាយក៏កាច់និយាយធ្វើអត់ដេញញ៉ាក់ស្រីគុំតែនេះបងបបសាក់ផ្សាយរៀងបសាក់ស្រីរៀងហើយឥឡូវឈ្នះឈ្នះក្រុមណាឈ្នះក្រុមវិញនេះស្គាល់ឡើងលេយឺទាត់ជាមួយគ្នាទាំងក្រុមអីទេបងគុំវិញហ៎គុំវិញក៏អីប្រហែល90នេះបាទម៉ាយហើយញ៉ាំញ៉ាំមែនតែម្ដងបងបងសុំសួរតិចមកសួរប៉ាស៊ីនខំតិចបងគ្រូវាក់គ្រូវាក់បងសុំសួរមានរំយ៉ាដែរបងដែរយើងទាត់ឈ្នះគេចឹងមកសុំខ្សែកងខ្សែបាទសុបាយរីករាយបងហ្នឹងហើយចឹងហើយសុបាយមែនតើនេះហើយសុំខ្សែកងខ្សែបានទេបងអត់អីឡាកកគេភ្ញាអូចឹងគេអីអរគុណច្រើនបាទឥឡូវឈ្នះបាត់ម៉ាន90 90តែម្ដងហើយបាទបាទអូតើសុភីអត់សូវទេឥឡូវឃើញច្រើនឥឡូវខ្ញុំឡាយតាមតិចដល់សារតែខាងក្រុមកីឡាកររបស់ខ្ញុំបាទគឺចង់សនំពខ្ញុំមកឡាយដើម្បីសុភីក្រុមកីឡាករឥឡូវខ្ញុំសុភីបាត់តែតិចទេដល់សារតែបញ្ញាប់ប្រកួតបងប្អូនយើងណាអូនឯងខាងណា Fan ខាងណា Fan ខាង Sky Sport ឬក៏ Pearl Sport ក៏ក្រុមគេដើរមើលមើល LL ហ្នឹងអញ្ញាកដាមាន Fan ណាចឹងចាអត់មាន Fan ក្រុមសេកេឆាចឹងអញ្ញាអត់មាន Fan ណាវិញអាយអត់ដឹង Fan ខាងគេអុយ50000រកខ្ញុំបងហេស្មានរកខ្ញុំអត់អីនឹងឥឡូវគាត់ចិត្តប្រគួតបងប្អូនយើងណាឥឡូវនេះក្រុម Sky Sport ក៏ខ្លាំងក្រុមពៅហ៊ុន Sport ហនុមាន AC ក៏ខ្លាំងដែរប៉ុន្តែបន្តិចចិត្តនឹងដឹងលទ្ធផលហើយចាំមើលអូឡើងខ្មៅមូប៉ែបងប្អូនយើងអើយតើសុភីខាងក្រុមចាញ់យីមកជួយយើងវាយទៅក្រុមចាញ់តើសុភីក្រុមចាញ់តិចអូអូចឹងហ្នឹងអូចាំតិចតិចសុភីក្រុមហ្នឹងសិនបាទជំរាបសួរអូនមានរំយ៉ាងសុបាយទេអូនបាទសុបាយបងសុបាយខ្លាំងសុបាយខ្លាំងណាស់បងបិទតែខ្លួនឈ្នះចាញ់ឆ្នះអូនចាញ់ចាញ់ចាញ់បងចាញ់ប្រហែលអូនចាញ់ចាញ់ម៉ានយើងចាញ់ណាស់9 0ណាស់បងបាទហើយអូនមកពីក្រុមណាដែរអូនមកពីជភូបងជភូយើងនឹងចិត្តប្រែហ្នឹងឯងបាទបងបាទដំដំចាញ់គេចាញ់ច្រើនអូនចាញ់ដល់តិចដែរបងខ្លាំងចឹងឯងហ្នឹងហើយបងគួរដំងគេតចឹងបងអូនេះហ្នឹងឯងសាសាណាបងសាចាញ់តែម្ដងនេះបាទបងចាញ់គ្រប់លទ្ធផលយកឡើងចាញ់តែម្ដងយកបាទបងចាញ់ដាច់ម្ដងបងទៅពេលស្រុកឡាយដល់មិនឃើញទៅឡាយអីមិនសូវថ្ងៃមួយឃើញឡាយដល់មកទៅពេលណាដែរបងខ្លះតែពេលដែរដល់នៅហ្នឹងហ្នឹងឥឡូវបងប្អូនយើងក្រុមចាញ់ក៏សប្បាយចិត្តក្រុមឈ្នះមិនសឹកក៏សប្បាយចិត្តដែរណាគាត់ថាគាត់សប្បាយចិត្តមែនតើដំណងដៃសាតែមិនដៃបានចាញ់បងប្អូនយើងដល់ពេលឡើងចាញ់ក៏សប្បាយចិត្តមែនតើហ្នឹងហើយចាញ់ដល់ក្បោងហ្នឹងចាញ់ដល់ក្បោងណាដូចធ្វើតែមិនដៃបានចាញ់ក៏សប្បាយចិត្តណាបងប្អូនយើងឥឡូវខាងក្រុមចាញ់គឺបានសប្បាយចិត្តក្រុមឈ្នះសុភីមិនចង់ទេធ្វើឲ្យដូចចរិតគេឆាងឈ្នះគេធ្វើមិនចង់សុភីទេគេខ្លាចដឹងហើយគេខ្លាចអត់ទេគេខ្លាចដឹងដល់ពេលប្រកួតក្រោយក៏ដឹងក៏ទប់ចាញ់គេអញ្ចឹងគេយើងចាញ់អត់ទេណាកោកោកាកាបងអើយដឹងក្រុមចាញ់នេះគឺសប្បាយចិត្តមែនតើអរគុណច្រើនជូនបងគាត់ចាញ់ជាបន្តទៀត
ឈ្នះមកឈ្នះហើយចុះឈ្នះបាទឈ្នះឈ្នះហើយចុះមកថាចាញ់សប្បាយចិត្តខ្ញុំចាប់ដល់ឈ្នះដងអញ្ចឹងអីអូចាប់ឈ្នះដងឯងអាសុំជូនពរគាត់ប្រគល់លើក្រៃសង្ឃឹមថាឈ្នះនេះចុះបាទហ្នឹងហើយអឺឲ្យផ្ទៃដែរបាទសួរភ័យទុតដល់ខាងគណៈកម្មការផងដែរណាហើយនេះគឺជាក្រុមអឺបើ home sport មានបងប្អូនមើលទេបងអូមាន6700អ្នកដែរថាបងនេះគេហៅក្រុមហានីម៉ាបើ home sport ហានីម៉ាន AC ហើយជាក្រុមរបស់ដែលជាក្រុមរបស់ខ្ញុំផ្ទាល់តែម្ដងនៅក្រុមអតីតរបស់ខ្ញុំក្លឹបរបស់ខ្ញុំតែម្ដងនេះអាចធ្វើខ្ញុំមួយដែរតើបងអរគុណគេមិនហើយក្រុមនេះជាក្រុម Sky ស្អីគេ Sky Sport កំពុងតែស្ងាប់នោះគឺក្រុម Sky Sport នៅកំពុងឆោស្ងាប់នេះនឹងឲ្យឆោស្ងាប់ធ្វើដឹកអស់គ្នាកម្លាំងនឹងឲ្យសង្ឃឹមថាយ៉ាងម៉េចយ៉ាងម៉ែដែរដោយសារតែខ្ញុំជាអ្នកសារព័ត៌មានគេថាកុំលំអៀងបងប្អូនយើងណានឹងតែបបានសពើ sport ឈ្នះក៏ល្អ sky sport ឈ្នះក៏ល្អដែរតែសំខាន់បំផុតបងពិធីក៏សំភារតិចបាញ់ហើយនឹងជាពិធីក៏ដល់លបីមែនតើលបីម៉ែលបីយាយតាលបីក្នុងខេត្តស្រីងមកនឹងលបីមែនតើតានឹងលបីញ៉ែស្រីក៏លបីបងប្អូនយើងនឹងបើអស់ទោះហើយហើយនៅកំឡោះទៀតបងប្អូនយើងកំឡោះមានពួកនៅបងមានហើយមានហើយមានអូចាប់ក្រុមសេះក៏ចាំបងជាការប្រកួតគឺបានប្រមាណគូហ៎បងអូការប្រកួតនេះបាន17គូហ៎អឺតាំងពីចាប់ដល់ប្រកួតវិញបាទចាប់ដើមពីសប្តាហ៍ទី1ឥឡូវយើងចូលដល់សប្តាហ៍ទី2ហើយសប្តាហ៍ទី2នេះការប្រកួតគូចុងក្រោយហើយហ្នឹងហើយចុងក្រោយហ្នឹងគូចុងក្រោយសប្តាហ៍ទី2ហ្នឹងហើយបញ្ចប់គូចុងក្រោយហ្នឹងបាទអូហ្នឹងសាច់ចាប់បងតើឆ្នាំនេះមានប្រហែលគូទេបងឆ្នាំនេះមាននិយាយរួមមាន51ក្រុមដែលពីចូលរួមប្រកួត51ក្រុមបាទចែកចេញជា13ពូលបាទបាទហើយបងកុំធ្វើការផ្សាយផ្ទាល់តែបងនេះអើបងធ្វើការផ្សាយផ្ទាល់តាមខេកគេបងបាទយើងមានការឡាយតាមเพจស្វាយរៀងខាប់ដែរអូចឹងឯងកំពុងធ្វើការផ្សាយផ្ទាល់ក្នុងเพจស្វាយរៀងខាប់ដែរចឹងមកណាបាទបាទហ្នឹងបងប្អូនអាចចូលមើលតាមเพจស្វាយរៀងខាប់អាចវាយសយខ្លះដើម្បីឲ្យគេចូលមើលអេយើងវាយតាស្វាយរៀងខាប់ទេចាញ់ណាដាក់ស្វាយរៀងខាប់ខាប់ទេចាញ់ហើយបាទដាក់ស្វាយរៀងខាប់ទេចាញ់នឹងបងហើយអូតែបងនៅនឹងដែរបងហើយបងល្បីមែនតើល្បីក្នុងការពិធីករនៅក្នុងបង្ខេតសុរិងបងគេហៅឈ្មោះបងអីបងគេហឹមសុរិយអង្គាហឹមសុរិយអង្គាតែម្ដងនោះគឺបងជាពិធីករបាល់ទាត់ផងទូកងផងនឹងស្ដាប់